រៀងមតុលជនជាទីមេត្រីពាក់ព័ន្ធទៅនឹងក្លឹបកំភ្លើងធំ Arsenal វិញបាទ Mesut Ozil ចាក់ចាញ់ហើយដោយទៅចូលរួម Fenerbahce លើកិច្ចសន្យារយៈពេល3ឆ្នាំបាទក្រោយមិនបានលេងទេនៅ Arsenal ក្នុងសម័យដឹកនាំរបស់លោក Mikel Arteta តាំងពីខែមីនាឆ្នាំ2020មកការចាក់ចាញ់របស់ Ozil ធ្វើឲ្យលេខ10នៃអាវ Arsenal ទំនេរឥឡូវនេះបេក្ខភាពកីឡាករវ័យក្មេង2រូបត្រូវបានមើលឃើញថាអាចទទួលបានលេខអាវលេខ10នេះបាទបន្តពី Mesut Ozil បាទនៅក្នុងនោះបាទមានកីឡាករល្អៗដូចជា Emil Smith Rowe បាទ Emil Smith Rowe បច្ចុប្បន្នវ័យ20ឆ្នាំបាទគេអាចស្នងអាវលេខ10នេះពី Ozil បានដោយសារតែគេជាខ្សែបម្រើដែលមានសមត្ថភាពហើយបង្កើតឱកាសបានច្រើននៅក្នុងការប្រកួតបាទកីឡាករ Smith Rowe លេងតំណែងរបស់អតីតខ្សែបម្រើឆ្នើមអាល្លឺម៉ង់ខាងលើបានយ៉ាងល្អហើយបង្កើតតំណែងតំណងរវាងតំបន់បម្រើនិងតំបន់ប្រយុទ្ធយ៉ាងប្រទាក់កលាជាមួយនឹងការផ្ដល់ទំនុកចិត្តពីលោក Mikel Arteta ដាក់ឲ្យគេលេងនៅក្នុងតួនាទីលេខ10គឺ Attacking Midfielder របស់ខ្សែបម្រើប្រយុទ្ធមួយទៀតគឺ Gabriel Martinelli របស់ខ្សែប្រយុទ្ធវ័យក្មេងប្រេស៊ីលរូបនេះបានចូលរួម Arsenal របស់កាលពីច្រើនឆ្នាំមុនហើយបច្ចុប្បន្នវ័យ19ឆ្នាំគេបានបង្ហាញទេពកោសល្យនិងសមត្ថភាពឬជាភាពឆ្លៀសវៃនៅលើទីលានប្រកួតទោះបីជាមកទល់ពេលនេះគេបង្ហាញខ្លួនឲ្យក្រុមកំភ្លើងធំបានតែ10លើកក៏ប៉ុន្តែបើកីឡាករជនជាតិប្រេស៊ីលរូបនេះអាចរកក្របាល់បាន10គ្រាប់និងអាស៊ីស5គ្រាប់ហើយបើទោះបីជាមិនស្ថិតនៅក្នុងតំណែងបម្រើប្រយុទ្ធក៏ដោយក៏ប៉ុន្តែម៉ាទីណេលីនេះជាកីឡាករប្រយុទ្ធមួយរូបដែលមានសក្តានុពលហើយលេខ10ក៏ស័ក្តិសមដែរបើសម្រាប់កីឡាកររូបនេះបាទដូចជាណេម៉ានៅ PSG ចឹងដែរបាទលេខ10នេះគឺជាលេខអាវដ៏ល្អនិងលេខធ្លោបំផុតមួយនៅក្នុងវិស័យបាល់ទាត់បាទតារាល្បីៗច្រើនណាស់ដែលពាក់អាវលេខ10ដូចជា Lionel Messi, Diego Maradona, បាទ Pelé, Wayne Rooney, Zinedine Zidane នៅជំនួយជាតិបារាំងជាដើម Dennis Bergkamp, បាទ Van Nistelrooy, Ronaldinho បាទច្រើនណាស់ដែលពាក់អាវលេខ10ហើយពីច្រើនគឺខ្សែប្រយុទ្ធបាទឬក៏ខ្សែបម្រើប្រយុទ្ធក៏អាចពាក់អាវលេខ10ដែរដូចជា Mesut Ozil ចឹងដែរ